រៃមឹកជាទីមេត្រីរំភើបជំនួក្រួយស្ងប់ស្ងាត់មួយរយៈខណៈនេះយុវជនអាចារ្យយហុងភេរិនមានការងារដល់អស្ចារ្យមួយនេះចាថាតើហុងភេរិនបានទទួលការងារអ្វីនោះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នា ជាជាថាប្រិមិត្តនៅចាំយុវជនខ្មែរម្នាក់ដែលធ្វើឲ្យអ្នកលេងបណ្ដាញសង្គមចែករំលែកក្នុងកលសរសើយុវជនខ្មែរដែលជានិស្សិតអាហាររូបកណ៍សិក្សានៅសកលវិទ្យាល័យរាជឆាផាត់ឆៃយភូមិប្រទេសថៃយុវជនខ្មែរទាំងអស់មានមោទនភាពពេលឮឈ្មោះហុងភេរិនបានបង្រៀនពីសមត្ថភាពដ៏អស្ចារ្យដោយបានចងចាំលេងរាប់រយខ្ទង់មុននឹងប្អូនបានឈានដល់ការប្រឡងបដាយប្រន្ធ អូនប្រុសបានធ្វើតេស្តសម្បទាជាច្រើនដំណាក់កាលនិងយ៉ាងល្អល្អិតល្អន់បំផុតពីសំណាក់អ្នករៀបចំកម្មវិធីដោយឡែកបន្តពីមានឈ្មោះបីតាមរយៈការបញ្ចេញតេបកុសលពិសេសក្នុងកម្មវិធី Super 100លោកហុងភេរិនដែលមានអាយុ25ឆ្នាំបានត្រឡប់មកកាន់ទឹកដីមេត្តាភូមិកាលពីពេលកន្លងទៅដើម្បីជួបជុំក្រុមគ្រូសានិងអ្នកគ្រប់គ្រងដែលបានលើកទឹកចិត្តលົງតាំងពីនៅប្រទេសថៃ ការខិតខំប្រឹងប្រែងរបស់និស្សិតហុងភេរិនបានជញលទ្ធផលគួរជាទីមោទនៈចំពោះក្រមគ្រូសាលោកនៅប្រទេសជាតီដើមដែលមានយុវជនមានតែពូសលធ្វើឲ្យពិភពលោកបានស្គាល់កម្ពុជាកាន់តែច្រើន។យ៉ាងណាមិញអ្វីដែលបងប្អូនចង់ដឹងនោះថាតើហុងភេរិនពេលនេះគាត់បានធ្វើការងារអ្វីហើយបើពូកែធ្នាក់នេះ។ស្រ័យចំងល់ ខុងភិរិនបានបង្រោះប្រាប់អំពីការងារថ្មីរបស់ខ្លួនបន្តបន្ថែមទៀតដោយលោកបានប្រាប់ឲ្យដឹងថាជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំបានទទួលទួនាទីមួយទៀតគឺជាអញ្ញាគណ្ដាលការប្រគួតការចងចាំ Abithor of memory ក្នុងការប្រគួនការចងចាំលំដាប់ថ្នាក់អន្តរជាតិនិងលំដាប់ពិភពលោក ការផ្ដោតទួលនីតិជាអញ្ញាកណ្ដាលការប្រគួនការចងចាំ Abitur of Memory នេះក្នុងមួយប្រទេសអាចបានត្រឹម២នាក់ប៉ុណ្ណោះខ្ញុំនៅតែជាអតៈពលិកចងចាំដដ ael ក្រាន់តែបន្ថែមទួលនីតិមួយទៀតដើម្បីឲ្យពិភពលោកទទួលស្គាល់ក្រមការចងចាំកម្ពុជានេះពេលអនាគតចាពិតជារំភើបមែនតើ ពេលនេះលោកហុងភេរិនបានទទួលទួនាទីដល់អ .1 បន្ថែមទៀតគឺជាអញ្ញាកណ្ដាលនៅក្នុងការប្រកួតការចងចាំលំដាប់ថ្នាក់អន្តរជាតិនិងលំដាប់ថ្នាក់ពិភពលោក។ដែលទួនាទីនេះអាចមានត្រឹមតែ២អ្នកប៉ុណ្ណោះនៅក្នុងមួយប្រទេស។លោកហុងភេរិនពិតជាស័ក្តិសមនឹងទួនាទីនេះខ្លាំងណាស់។ព្រោះសមត្ថភាពលោកគឺខ្លាំងមិនធម្មតាមិនងាយអ្នកណាអាចធ្វើបានឡើយ។ ជាហើយតេកតោងនៅព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា